ជាប់ជាមួយនឹងស្ថានភាពនៃការចាក់វ៉ាក់សាំងកន្លងទៅយើងទទួលបានពាក្យចចាមអារ៉ាមនឹងការតាក់ទងជាមួយនឹងដែលថាមានអ្នកដែលខិលខូចបានធ្វើការលក់នៅការចាក់វ៉ាក់សាំងឬក៏កណ្ដាស់ឯកសារពាក់ព័ន្ធដែលថាកន្លងទៅគឺមានការផ្សព្វផ្សាយតាមបណ្ដាញសង្គមជាដើមមកដល់ពេលនេះគឺមន្ត្រីចុងខ្ពស់របស់ក្រសួងយុតិធម៌បានប្រកាសថានឹងមានការដាក់ទោសទណ្ឌទៅតាមច្បាប់ចំពោះបុគ្គលទាំងឡាយណាដែលបានធ្វើឲ្យប៉ះពាល់ទៅដល់ដំណើរការនៃការចាក់វ៉ាក់សាំងរបស់រាជរដ្ឋាភិបាលជូនទៅដល់ប្រជាពលរដ្ឋទូទាំងប្រទេសដោយឥតគិតថ្លៃនោះអគ្គនាយកគឹមសន្តិភាពរលេខាធិការនិងជាអ្នកណែនាំពាក្យក្រសួងយុតិធម៌បានបញ្ជាក់ថាពាក់ព័ន្ធជាមួយនឹងការចាក់វ៉ាក់សាំងជូនទៅដល់ប្រជាពលរដ្ឋរាជរដ្ឋាភិបាលប្រកាសថាមិនមានការបង់ប្រាក់នោះទេហើយរដ្ឋទង្វើនេះដែរបំពេញដល់វិធានការដែលរាជរដ្ឋាភិបាលបានដាក់ចេញនិងបំពេញច្បាប់គោលការណ៍ដែលបានកំណត់គឺត្រូវទទួលទោសតាមផ្លូវច្បាប់អាយដាមគុំសន្តិភាពបានបន្តថានៅក្នុងច្បាប់ស្តីពីការទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 ក៏មានមាត្រាចែងអំពីបទល្មើសពាក់ព័ន្ធទៅនឹងការបំពានវិធានការនានានិងការរារាំងវិធានការនានាដល់ដំណើរការទប់ស្កាត់នៃការឆ្លងរាលដាលជំងឺ COVID-19 គឺត្រូវមានទោសទណ្ឌទៅតាមទិដ្ឋភាពនៃច្បាប់នោះហើយការដាក់ទោសទណ្ឌស្រាលឬធ្ងន់មានការពិន័យដាក់ពន្ធនាគារឬក៏មិនដាក់ឬមានការបង់ប្រាក់ផាកពិន័យកម្រិតណានោះគឺអាស្រ័យទៅលើអង្គហេតុដែលជននោះបានប្រព្រឹត្តបាទបាទខ្ញុំពន្យល់អីយើងអត់ច្បាស់ពីអង្គហេតុណាបាទអង្គហេតុតើអង្គហេតុយ៉ាងម៉េចអញ្ចឹងទីមានតែតឡាការទីជាអ្នកពិនិត្យក៏ប៉ុន្តែបើអង្គហេតុត្រូវកម្រិតថាដើមភូមិផលញុះញង់ឲ្យប្រជាពលរដ្ឋប្រាប់ប្រជាពលរដ្ឋថាការដែលចាក់វ៉ាក់សាំងនេះគឺជាការចាក់វ៉ាក់សាំងដែលត្រូវតែយកលុយអញ្ចឹងទេនេះគឺជាការគេហៅថារារាំងការអនុវត្តវិធានការរបស់រដ្ឋាភិបាលអញ្ចឹងទោះផ្ទាល់មានហើយនៅក្នុងបទបញ្ញត្តិនៃច្បាប់បាទតុលាការនឹងផ្ដិតចាត់ចែងតាមនឹងហើយបាទបាទតាមនាយឧត្តមស្នងឥសរាជប្រធានប្រតិបត្តិក្រមពេទ្យយោធាចាក់វ៉ាក់សាំងក្រសួងការពារជាតិបានថ្លែងថាដំណើរការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ប្រមុខថ្នាក់ដឹកនាំរាជរដ្ឋាភិបាលបានកំណត់មិនមានការយកប្រាក់ណាប្រាក់នោះទេប៉ុន្តែកន្លងមកគឺមានបាតុភិបមួយចំនួនដែលក្រមពេទ្យបានរកឃើញគឺមានជនខិលខូចបានយកឯកសារចាក់វ៉ាក់សាំងយកទៅកូពីហើយលក់តខ្លះទៀតប្រឌិតថាការចាក់វ៉ាក់សាំងនេះគឺមានការយកប្រាក់ជាដើមដែលបញ្ហានេះយើងទាមទារឲ្យមានការចាត់វិធានការតាមផ្លូវច្បាប់គណៈបញ្ហានេះក៏លោកមកយើងបានខ្វាត់ខ្លួនជនល្មើសបាន2ទៅ3ករណីនឹងបានប្រកល់ឲ្យអាជ្ញាធរចាត់វិធានការតាមផ្លូវច្បាប់ហើយនាយដាមស្តីអសរ័តបានស្នើឲ្យបណ្ដាពលរដ្ឋសុមេតាធ្វើការរីកាទៅក្រុមសមត្ថកិច្ចនិងអាជ្ញាធរពាក់ព័ន្ធប្រសិនបើខ្លួនទៅចាក់វ៉ាក់សាំងហើយមានការចំណាយប្រាក់លើផ្នែកណាមួយដើម្បីបានចាក់វ៉ាក់សាំងឬសុំរីកាប្រសិនបើបានឃើញនឹងជួបជន់ធ្វើសកម្មភាពបំផុសបំផុលការចាក់វ៉ាក់សាំងយកប្រាក់ឬការផ្ដល់ឯកសារចាក់វ៉ាក់សាំងយកប្រាក់ជាដើមហើយក្រុមសមត្ថកិច្ចនឹងរក្សាការសម្ងាត់ទុកសម្រាប់ការពារដល់បងប្អូនអ្នករីកាសូមបញ្ជាក់ថាដើម្បីដំណើរការចាក់វ៉ាក់សាំងឲ្យបានលឿនជូនបណ្ដាប្រជាពលរដ្ឋបច្ចុប្បន្នក្រុមគ្រូពេទ្យយោធាចាក់វ៉ាក់សាំងគឺបានប្រគល់ឯកសារចាក់វ៉ាក់សាំងឬក៏ហ្វមបំពេញឈ្មោះចាក់វ៉ាក់សាំងជូនទៅដល់ចៅសង្កាត់ឬក៏មេឃុំឲ្យមេភូមិជាដើមចុះចែកតាមក្នុងផ្ទះដើម្បីឲ្យអ្នកដែលត្រូវមកចាក់បំពេញឯកសារជាមុនហើយឯកសារនោះអាជ្ញាធរមូលដ្ឋាននឹងកំណត់ថ្ងៃចំនួនអ្នកទៅចាក់ដើម្បីកុំឲ្យមានមនុស្សច្រើនកកកុញប្រមូលផ្ដុំនៅកន្លែងចាក់វ៉ាក់សាំងដើម្បីគិតពីសុវត្ថិភាពនិងអនុវត្តវិធានការសុខាភិបាលឲ្យជាប់ជាប្រចាំ